ជំរាបសួរអ្នកខ្ញុំសវត្ថាអ្នកខ្ញុំត្រឡប់មកវិញម្ដងទៀតនេះជាមួយនឹងព័ត៌មានពិសេសព័ត៌មានពិសេសនោះគឺអង្គការ WaterSHED ធ្វើការចាក់ចែងនៅក្នុងឆ្នាំនេះបងបងតើជាឆ្ងល់ថាហេតុអីបានជាយើងធ្វើការអបអរជាមួយនឹងការចាក់ចែងរបស់ខ្លួនឯងចម្លើយគឺយើងបានធ្វើការតាំងពីថ្ងៃទី1នៃការចាប់ផ្ដើមរបស់អង្គការ WaterSHED 13ថ្ងៃចាក់ចែងមួយនេះហើយយើងបានធ្វើការងារនេះប្រហែលជា10ឆ្នាំកន្លងមកហើយគោលដៅសំខាន់របស់អង្គការ WaterSHED គឺបង្កើតជាទីផ្សារអនាម័យនៅទីជនបទប្រកបទៅដោយនិរន្តរភាពហើយដើម្បីសម្រេចនៅទស្សនវិស័យនេះយើងធ្វើការទៅលើ3ដំណាក់កាលសំខាន់ៗដំណាក់កាលទី1យើងធ្វើការជាមួយនឹងភ្នាក់ងារពាក់ព័ន្ធទាំងអស់នៅក្នុងខ្សែចង្វាក់ផលិតកម្មអនាម័យដែលក្នុងនោះរួមមានទាំងអ្នកផលិតនិងលក់សម្ភារៈអនាម័យអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការលើវិស័យអនាម័យរាជរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីជំរុញការងារនេះរួមទាំងប្រជាពលរដ្ឋដែលជាអ្នកទិញប្រគល់ផងដែរក្នុងគោលបំណងដើម្បីជំរុញឲ្យប្រជាពលរដ្ឋនឹងអាចទទួលបានបង្គន់ដែលប្រកបទៅដោយគុណភាពស្របតាមតម្រូវការនិងតម្លៃដែលសមស្របទៅតាមកម្រិតជីវភាពរបស់ប្រជាពលរដ្ឋដំណាក់កាលទី2គឺជាដំណាក់កាលដែលយើងពង្រឹងទីផ្សារអនាម័យឲ្យមាននិរន្តរភាពហើយកំឡុងពេលធ្វើការងារនេះយើងសង្កេតឃើញថាក្រុមប្រឹក្សាឃុំមួយចំនួនហ្នឹងនៅក្នុងឃុំហ្នឹងគាត់មានកតាប្រជាសាស្ត្រហើយនឹងទីតាំងឃុំប្រឹក្សាហ្នឹងប៉ះផាយជាមួយបណ្ដាឃុំដទៃទៀតដែរប៉ុន្តែអត្រាអនាម័យគឺការឡើងខ្ពស់ជាងបណ្ដាឃុំដទៃហើយចម្លើយគឺដោយសារតែបណ្ដាឃុំទាំងនោះមានមន្ត្រីក្រុមប្រឹក្សាឃុំដែលប្រកបទៅដោយសមត្ថភាពហើយមានឆន្ទៈក្នុងការជំរុញលើវិស័យទឹកស្អាតអនាម័យអញ្ចឹងហើយអង្គការ WaterSHED បង្កើតជាកម្មវិធីការអប់រំភាពជាអ្នកដឹកនាំដើម្បីបង្កើតឲ្យមានក្រុមប្រឹក្សាឃុំឲ្យកាន់តែច្រើនថែមទៀតនៅបណ្ដាឃុំឃុំស្រុកដទៃហ្នឹងជំរុញលើការងារអនាម័យនេះមកដល់ពេលបច្ចុប្បន្នមានមន្ត្រីក្រុមប្រឹក្សាឃុំថៃជាជាង 2,000 រូបទទួលបានវគ្គបណ្ដុះបណ្ដាលនេះហើយមានប្រគល់ផ្នែកជា 26,000 ប្រគល់ត្រូវបានជំរុញជារៀងរាល់ឆ្នាំដំណាក់កាលទី3គឺជាដំណាក់កាលដែលអង្គការ WaterSHED ហ្នឹងថយក្រោយមកចំហៀនដើម្បីមើលថាតើទីផ្សារអនាម័យយើងនឹងមាននិរន្តរភាពបើអត់មានយើងឬក៏អត់ហើយនាពេលបច្ចុប្បន្នហ្នឹងរាជរដ្ឋាភិបាលថ្នាក់ជាតិកំពុងតែដើរតួនាទីជាអ្នកដឹកនាំកម្មវិធីការអប់រំភាពជាអ្នកដឹកនាំហើយយើងពិតជាមានមោទនភាពក្នុងការធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងក្រមការងារបច្ចេកទេសដែលប្រកបទៅដោយសមត្ថភាពមានការទទួលខុសត្រូវខ្ពស់ហើយមានឆន្ទៈមោះមុតក្នុងការបង្កើនសមត្ថភាពដល់មន្ត្រីក្រុមប្រឹក្សាឃុំដើម្បីជំរុញវិស័យទឹកស្អាតនិងអនាម័យនិងផ្តល់សេវាទៅដល់ប្រជាពលរដ្ឋកម្ពុជានាពេលបច្ចុប្បន្នយើងមកដល់ដំណាក់កាលដែលបង្គន់ត្រូវបានជំរុញដំឡើងដែលអត់មានអន្តរាគមន៍ពីអង្គការ WaterSHED ទេហើយរាជរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបានដើរតួនាទីផ្សេងផ្សេងគ្នាដើម្បីជំរុញឲ្យមានការងារនេះដំណើរការទៅមុខដោយនិរន្តរភាពបច្ចុប្បន្ននៅទីជនបទមានអត្រាអនាម័យលើសពី 70% ហើយសំណួរសួរថាធ្វើម៉េចដើម្បីឲ្យរាជរដ្ឋាភិបាលថ្នាក់ជាតិអាចសម្រេចនៅផែនការសកល 100% នៃអត្រាអនាម័យក្នុងឆ្នាំ2025បានចម្លើយគឺការបន្តកិច្ចសហប្រតិបត្តិការដ៏ស្អិតរមួតរបស់រាជរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិជាមួយនឹងភ្នាក់ងារឯកជនទាំងឡាយរួមនឹងអង្គការក្រៅរដ្ឋាភិបាលទាំងអស់ដែលធ្វើការលើវិស័យទឹកស្អាតអនាម័យហើយក្នុងនាមអង្គការ WaterSHED នេះខ្ញុំក៏សូមថ្លែងអំណរគុណដល់សហការីមិត្តភ័ក្តិនៃអង្គការដៃគូទាំងអស់រាជរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដែលធ្វើការទៅលើវិស័យទឹកស្អាតអនាម័យសម្រាប់កិច្ចសហប្រតិបត្តិការក្នុងការគ្រប់គ្រងការងាររបស់អង្គការ WaterSHED តាំងពីចាប់ផ្ដើមរហូតមកដល់នាពេលបច្ចុប្បន្ននេះសូមបន្តតាមដានគេហទំព័រនិង Facebook របស់អង្គការ WaterSHED នៅប្រមាណខែបន្តទៅមុខទៀតព្រោះថាយើងមានឯកសារស្រាវជ្រាវឯកសារចែកអំពីជាច្រើនធ្វើឡើងទាំងភាសាខ្មែរនិងភាសាអង់គ្លេសហើយយើងជួបគ្នានៅពេលក្រោយអរគុណ